មួយក្រុមអ្នកបរបាញ់ក៏បានជួបនឹងមនុស្សចម្លែកមួយក្រុមជាបឋមនាងខ្ញុំសូមគោរពគណៈអធិបតីលោកគ្រូអ្នកគ្រូនិងអ្នកអាណាព្យាបាលសិស្សានុសិស្សជាទីគោរពរាប់អាននាងខ្ញុំមានឈ្មោះវីសៀវមានជាសិស្សថ្នាក់ទី5កូននៃសាលាអន្តរជាតិ Elegant ថ្ងៃនេះនាងខ្ញុំសូមអានអំណានមួយដែលមានចំណងជើងថាដើមកំណើតនៃបាយសូមអង្គពិធីទាំងមូលចូលរួមសម្ដាប់ដូចតទៅកាលពីយូរលង់ណាស់មកហើយដូនតារបស់យើងរស់នៅជាក្រុមហើយផ្ដាស់ដូរទីកន្លែងរស់នៅជារឿយនិងចិញ្ចឹមជីវិតដោយការបរបាញ់សត្វបេះផ្លែឈើធ្វើជាអាហារជារៀងរាល់ថ្ងៃពួកប្រុសចេញទៅបរបាញ់ខ្លះទៀតទៅចាប់ត្រីនៅក្នុងទន្លេបឹងនិងអូរស្រីនិងកុមារធំទៅបេះផ្លែឈើនិងបន្លែនៅក្នុងព្រៃស្ត្រីចាស់នៅមើលថែក្មេងតូចពេលត្រឡប់មកវិញពួកគេយកសត្វផ្លែឈើដើមឈើបន្លែដែលបានរកមកចែកគ្នាស្មើពួកគាត់រស់នៅរបៀបនេះយ៉ាងសប្បាយជារៀងរហូតមកថ្ងៃមួយក្រុមអ្នកបរបាញ់ក៏បានជួបនឹងមនុស្សចម្លែកមួយក្រុមដើរមករកគាត់ពួកគាត់មិនបានស្គាល់ទេពធីតានិងទេវតាទេពួកគាត់បាននាំគ្នាក្រោកឈរគោរពដោយឱនលំទោនទេវតាសប្បាយចិត្តព្រោះឃើញពួកគាត់ចេះគួរសមក៏អញ្ជើញពួកគាត់ចូលរួមពិធីជប់លៀងអ្នកបម្រើរបស់ទេវតាបានយកអាហារជាច្រើនមកជូនគាត់ដែលមានសាច់អាំងបន្លែផ្លែឈើស្រាព្រមទាំងបាយពួកគាត់ឃើញបាយជាលើកដំបូងគាត់ស្ទាក់ស្ទើរមិនហ៊ានហូបឡើយពេលនោះមេក្រុមប្រកែកយើងមិនហូបដង្កូវសនេះទេវតាសើចហើយនិយាយគ្រាប់សនេះមិនមែនជាដង្កូវទេវាជាបាយយើងបានពីរុក្ខជាតិដែលយើងបានដាំហូបទៅក្រោយពេលហូបវាសូមអ្នកសម្រាប់ខ្ញុំចោះឮទេវតានិយាយដូច្នេះអ្នកបរបាញ់លេងប្រកែកពួកគាត់ហាក់ដូចជាមានកម្លាំងប្លែកបន្ទាប់ពីហូបបាយគាត់និយាយទៅកាន់ទេវតាបាយធ្វើឲ្យយើងមានកម្លាំងណាស់នេះជាអាហារពិសេសតើយើងអាចរកវានៅឯណាទេវតាប្រាប់យើងនឹងឲ្យគ្រាប់វាខ្លះអ្នកត្រូវភ្ជួររាស់ដីហើយដាំវានៅរដូវភ្លៀង 3-4 ខែក្រោយមកអ្នកអាចច្រូតកាត់វាបានចូលអ្នកបង្រៀនអ្នកឯទៀតឲ្យចេះដាំស្រូវអ្នកនឹងទទួលបាននូវសុខភាពល្អមិនខានហើយវានឹងបញ្ចប់ការចល័តកន្លែងរបស់អ្នកសូមអរគុណ